គណៈបកប្រជាជនកម្ពុជាបានអនុម័តគាំទ្រខ្ញុំប្រកាសអាណាខ្ញុំជាបេក្ខជននាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7និងគាំទ្រឯកឧត្តមហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីសម្រាប់ពេលអនាគតអនុវត្តសេចក្តីសម្រេចនេះខ្ញុំប្រកាសអាណាខ្ញុំសូមសន្យាជាលារឹកបើគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះ នៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី7នាថ្ងៃទី23ខែកក្កដាខាងមុខនេះខ្ញុំប្រកាសអាណាខ្ញុំនឹងឈរយ៉ាងរឹងមាំលើគោលជំហរជាយុទ្ធសាស្ត្រខាងលើនេះនឹងដឹកនាំអនុវត្តឲ្យបានសម្រេចជោគជ័យនៅកម្មវិធីនយោបាយរបស់គណៈបកប្រជាជនកម្ពុជា ដែលនឹងក្លាយជាកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្នុងស្មារតីនេះនឹងដើម្បីធានាការការពារនិងលើកទួយផលប្រយោជន៍របស់ប្រជាជនខ្ញុំប្រកាសអាណាខ្ញុំនឹងជំរុញអនុវត្តប្រកបដោយប្រសិទ្ធភាពនៅគោលនយោបាយអាទិភាពដូចកាលក្រោយ 1. ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបានបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអាពាហ៍ពិពាហ៍បញ្ជីមរណភាពការផ្ដល់សិភើស្នាក់នៅសិភើគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ 2. បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រដែលគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បត្តិដីសង្គមកិច្ច ទប់ស្កាត់ការទន្ទ្រានកាត់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់ 3. បន្តអនុវត្តគោលការណ៍លុបបំបាត់ការបង់ភាសីការបង់ថ្លៃផ្សេងៗទៀត ចំពោះការលក់ដូររបស់ប្រជាជនរបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើលអីនៅតាមទីផ្សារនានាទូទាំងប្រទេសអាជីវករលក់ដូរតាមទីផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះ ទៅឲ្យកូនចៅឬអ្នកដទៃបានបន្តកាត់បន្ថយចំណាយសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈយន្តការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកនិងអគ្គិសនីសម្រាប់ប្រជាជនទូទៅ 4. លើកកម្ពស់ការអនុវត្តនយោបាយភូមិឃុំ សង្កាត់មានសុវត្ថិភាពបន្តអនុវត្តគ្រប់ឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អតាមរយៈការជួសជុលថែទាំផ្លូវជាប្រចាំការស្ថាបនាផ្លូវថ្មីៗថែមទៀតនិងការលើកកម្ពស់ផ្លូវពីផ្លូវដីទៅជាផ្លូវក្រាលកៅស៊ូឬបេតុងមានអគ្គិសនីនិងទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់ មានប្រព័ន្ធទរសាស្ត្រកាន់តែល្អប្រសើរនិងមានសេវាទូរគមនាគមន៍ប្រកបដោយគុណភាព 5. បន្តដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធបន្តកែសម្រួលនិងដំឡើងប្រាក់សោធននិវត្តន៍របស់អតីតមន្ត្រីរាជការនិងអតីតយុទ្ធជន បន្តដំឡើងប្រាក់ឈ្នួលអបអបរមារបស់កម្មករនិយោជកព្រមទាំងរក្សាអត្ថប្រយោជន៍ផ្សេងៗសម្រាប់កម្មករនិយោជកបន្តអនុវត្ត
បន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងគ្រាមានគ្រោះអាសន្នមានគ្រានិងគ្រាមានវិបត្តិផ្សេងៗនិងបន្តអនុវត្តកម្មវិធីឧបត្ថម្ភស្ត្រីមានទីពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រនិងកម្មវិធីឧបត្ថម្ភមន្ត្រីរាជការមន្ត្រីកម្មសិក្សានិងមន្ត្រីជាប់កិច្ចសន្យាជាស្ត្រីព្រមទាំងកម្មការីមានទីពោះនិងកូនមានអាយុក្រោម2ឆ្នាំ លើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជនពង្រីកសាលាបឋមសិក្សាដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យដល់គ្រប់ឃុំនិងបង្កើនវិទ្យាល័យនៅតាមស្រុក យុវជនទទួលបានឱកាសក្នុងការរៀនសូត្របណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមានការងារធ្វើគាំទ្រពេញទំហឹងសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែនជានាយករដ្ឋមន្ត្រីសម្រាប់នីតិការទី7និងគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីនាពេលអនាគត7 ព្រមជាមួយនោះខ្ញុំប្រកាសណាខ្ញុំនឹងដាក់ចេញនូវកម្មវិធីគោលនយោបាយជាអាទិភាពចំនួន 6 ចំណុចនៅក្នុងកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិការទី 7 នៃរដ្ឋសភារួមមានកម្មវិធីទី 1 ការផ្តល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកល ដោយចាប់ផ្ដើមពី 1 ការផ្ដល់សេវាថែទាំសុខភាពជូនគ្រួសារងាយរងហានិភ័យប្រមាណជាង 450,000 គ្រួសារស្មើនឹងសមាជិកសរុប 1,500,000នាក់ តាមរយៈការប្រើប្រាស់មូលនិធិសមត្ថភាពសុខាភិបាល និង 2 ការពង្រីករបបថែទាំសុខភាពរបស់ បសសតាមសម្រាប់កម្មកនយោជិតនិងសម្រាប់មន្ត្រីសាធារណៈគ្របប្រដាប់បន្ថែមដល់សមាជិកគ្រួសារនិងអ្នកក្នុងបន្ទុករបស់ពួកគាត់ប្រមាណជាង 3,000,000 នាក់តាមគោលការណ៍សមាជិកជាសរុបគម្រោងទាំងពីរនេះនឹងធ្វើឲ្យប្រជាជនប្រមាណ 4,400,000នាក់ មានលទ្ធភាពទទួលបាននូវរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពកម្មវិធីទី 2 ការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសាររងងាយរងហានិភ័យនៅទូទាំងប្រទេសមានចំនួនប្រមាណ 1,500,000 នៅតាមបណ្ដាគ្រឹះស្ថានបណ្ដុះបណ្ដាវិជ្ជាជីវៈនានារបស់រដ្ឋក្នុងកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈកម្រិត 1 ដោយមិនបង់ថ្លៃសិក្សានិងទទួលបាននៅប្រាក់ឧបត្ថម្ភប្រចាំខែកម្មវិធីទី 3 ការធ្វើស្ថាបនូបនីយកម្ម កម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រក្រុមជនងាយរងគ្រោះនៅក្នុងគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅក្នុងគ្រាមានវិបត្តិសេដ្ឋកិច្ចនិងគ្រាមានអាសន្នគ្រោះអាសន្នដើម្បីជួយទ្រទ្រង់
nâng bà đá ca gom bìa toàn bê bì lìa nâng lẹ gà nạ chìa bà phoàn chún bà chìa bà rọt chìa bà xe cổ xa cây cổ nâng nghe rô cổ nâng cổ xa nghe rôn hà nè bây tờ tam sát thà nè biếp chạy xe nè bì bạc rư cổ hà sàn tờ tam cổ tì tăng phù mà xa tu tèm bà tì đà nâng cổ bà nắp lơ bà chun xa rộp bà màn buôn liên bây xe nè cảm vị thi tìm bụt cả đại tranh nâng cá châm rôn hà nè vọt dư tử xa hạ phì vọt xe tử cách krai phù phòn hỏi miên là được biếp chô ruộm tờ khăn ông xe tử cách khăn ông phù phòn nâng ách tử tuôn bán bà rơi phì phù phòn gom phía xa cùng lời cả tam đại dạ mùi cả bà đoàn nâng cá gom phía nâng cá bằng cát nâng bà rơi cá hâm nói phòn xâm rạp cá thuơ thu được cách nâng bà nê dạ cảm bà rôm chỉ mùi nâng cá bà đoàn nâng cá bà đoàn chung niên và chơi cái tì nâng với chơi chỉ biết đo cầm hôn xã kia thôn micro tôi đang bật chụp nâng pì cà phơ cà com pia sắc cung đo bọc cuôn xoay để vô chuột nâng không xây được cách cây phổ phồn cà vô chất tốc đạn chưa bật thòm lời ca thay tom sọc phiếp nâng cao mù lực thị xa mạng thò sọc khát bà cảm ơn thị tìm rằng cả đại tranh nơi dương nâng ca xâm rộp xâm rùl nâng cảm ơn thị hề ranh bà tiên hề ranh bà tiên xâm đáy lược tui bà lật cảm rốc tìm xa nâng ra xa rùm nâng thay cả xếp hòl xâm khăn xâm khăn khăn ông cầm rất xóm rùm tam rí ạ ca đại tranh nơi cảnh chọc theo vì ca chuyện lẹ đòi chấp đam phi chủng nôn mở rối liên đô la America nàng ai vì phía theo vì ca bằng thèm và sân bờ miên đồng rơi ca chạm bạch đàm bấy thua ân ta ra cung hỏi ban toàn phê bởi lìa nàng ca tình cạn sẽ phò là phi bởi chia cạn sẽ còn chìa mùi nàng cô đau ra xa sở thê rồi biết thay nàng rõ ra đây bởi mô phò là chìa bị xe lơ bà lất tập hòa cả sẽ cảm mùi chùm luôn chìa hạt sợi xoài cây rổ miệt miến bay lưng xoài chân tì đồng lô bốt nắng bà lất tập hòa xem tiết tạm ca chạm bạc cảm vị thi tìm vào mùi cả riêng chom chặt bật chùn môn tay bà chê kết tê và đó sẽ vá cảm hỏi ban cụp khung tẹo ọc nơi tí chuôn bọt tu tẹo bật tí đàm bay chùm rôn lướt cầm bố và lất tập hiếp cả sẽ cảm nàng chuối đo cổ xa cả sẽ cò nàng ca lướt tuổi và lất tập hòa cả sẽ cảm phòng đài bỏ chân áo chung cơ nạp bạc bà chì chôn Campuchia thì nế cáp đo xe ba xa thiêu nạ chung bà chì chôn bà có bà côn hiếp nâng chùm nương tục chật chơi vô cái nạp bạc bà chôn Campuchia đó rung rương. Trong trong nơi cả sự cảm đi trong có sông bà chiếc phong đai thà rí cho rắt thà phì ba lý thị ca tìm phụ phì còn nâng dốc chất tục đạc phong đai từ lơ ca riêng trong ở miên sở ma cung cả sự cổ nâng tam tí chuôn đồ bọt đàm bay rẽ xa nơi công lăng và rõ bọ cả sự cổ nóng cả phô lứt có đôi chiếc cả to thay chưa mùi nâng nẹ tờ tù tỉnh bóng phôn chuôn đồm chiếc chi tì sân hạ càng về thi nhiều bài rồi bóng nạc bạc bởi chi chuôn càng về chi năm phi bọn mà phây bầy phi bọn mà phây bầm bầy chìa ca bọn to này càng về thi nhiều bài năm phi bọn đã bầm bầy phi bọn mà phây bầy nâng chlói tóp tờ nâng ca vi bọt nây sập hiếp ca chạy sân hạ tèng khăn ông bởi tế nâng cài bởi tế. Cảm vị thí này, trái bán có sang là đòi bà đàm chênh, vì chẳng tiện,
nâng bom nong quát na đo bị sát trở vào bị chích chun nâng bọc đòi phết bọc cát để dùng đá cả nã pa miếng sắm mặt phết nâng lát phết bớt bọc cát khẩu ca ăn vót ai bàn xòm trò mà chư các bạn chăng bố đen mịch bom bắn chư các bạn giang chắp đó ha Bọt đen mịch bẩm bắt chư cơ ba. Pol pol pol. Bọt đen mịch bẩm bắt chư cơ ba. Rốt pro căng chắp rô ha. Nâng pro sân tự phiếp bùa.